โตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะសូមក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដោយអានុភាពដែលអាត្មាភាពបានរំលឹកនឹកគុណបរតនត្រ័យទុកខាងដើមធម៌ទេសនានេះសូមឲ្យកើតមានសេរីសួស្តីជ័យមង្គលដល់អស់លោកអ្នកសាធុសប្បុរសទាំងឡាយបន្តអំពីបទនមស្ការនេះទៅអាត្មាភាពនឹងសូមប្ររពសម្ដែងធម៌ទេសនាអស់លោកអ្នកសាធុសប្បុរសទាំងឡាយធម្មទេសនាការសម្ដែងធម៌ទេសនាចែកជូនអស់លោកសប្បុរសទាំងអស់ក្នុងវេលានេះអស់លោកសប្បុរសទាំងឡាយបានជ្រាបស្រាប់ហើយអំពីកិច្ចការកុសលដែលអស់លោកសប្បុរសទាំងឡាយបានបំពេញគឺដោយលោកព្រឹទ្ធបាលតូពូហឹមឆេងអូនទទួលអនិច្ចកម្មលោកទទួលអនិច្ចកម្មពីថ្ងៃ21ខែមិថុនាឆ្នាំ1974នៅក្នុងសមរភូមិតាំងពីពេលនោះមកអស់លោកសប្បុរសទាំងឡាយមានលោកឧត្តមសេនីយ៍ត្រីនិងអ្នកត្រីព្រមទាំងអស់លោកនាយទាហានទាំងឡាយនៅក្នុងយុទ្ធភូមិភាគទី4នេះបានបំពេញកុសលលើកតបសង្ឃការនិមន្តប្រតិកុសង្ឃចម្រើនព្រះបរិត្តទទួលផត្តាហារជាកិច្ចកណនុបទានហើយបាននិមន្តលោកសម្ដែងធម៌ទេសនាជាកិច្ចធម្មទានពីរលើកនិងលើកនេះទៀតដូច្នេះយើងទាំងអស់គ្នាដែលបានមកជួបជុំក្នុងពេលនេះគឺបបួលគ្នាបំពេញកកណនុបទានឧទ្ទិសកុសលចែកជូនចំពោះទៅលោកព្រឹទ្ធបាលតូពូហឹមឆេងអូនដែលទទួលគ្រោះថ្នាក់បាត់បង់ជីវិតនៅក្នុងការសង្គ្រាមការពារទឹកដីប្រទេសជាតិយើងអស់លោកសប្បុរសទាំងឡាយយើងអ្នកកាន់ពុទ្ធសាសនាក្តីឬក៏បើយើងពុំកាន់ពុទ្ធសាសនាក្តីក៏ដោយយើងបានដឹងគ្រប់គ្នាថាសត្វទាំងអស់ដែលកើតឡើងតែងតែស្លាប់បាត់បង់ជីវិតទៅវិញជាធម្មតាយើងពុំដែលបានឃើញអ្នកណាមួយមានជីវិតរស់រានមានជីវិតថិតថេរជ័យកាលរាប់ពាន់រាប់ម៉ឺនឆ្នាំទេយើងឃើញច្បាស់នឹងខ្លួនយើងថាមនុស្សកើតឡើងតែងតែមានការស្លាប់ទៅវិញព្រះពុទ្ធជាម្ចាស់យើងក៏ព្រះអង្គសម្ដែងបញ្ជាក់យើងច្បាស់លាស់ដែរថាសត្វទាំងឡាយតែងតែកើតឡើងហើយស្លាប់បាត់បង់ទៅវិញសង្ខារនេះអត់ទៀងទាត់ទេដោយពុទ្ធភាសិតសម្ដែងទុកថាអនិច្ចាវតសង្ខារាសង្ខារទាំងឡាយមិនទៀងទាត់ទេឧបច្ចត្វានិរិឆន្ទេកើតឡើងហើយក៏រត់ទៅលាយស្លាប់បាត់បង់ទៅវិញឬក៏ដូចជាពុទ្ធភាសិតដទៃទៀតតែទ្រង់តែងតែត្រាស់ថាសត្វទាំងអស់តែងតែស្លាប់ហ
ហើយមានតែក្តីស្លាប់នឹងជាទីបំផុតដោយពុទ្ធភាសត្ថាសព្ពេសត្តាមរិសន្តិសត្វសត្វទាំងអស់តែងតែស្លាប់មរណំតាំងហេជីវិតាំងជីវិតយើងគ្រប់គ្នាមានតែក្តីស្លាប់ជាទីបំផុតធម៌ស្លាប់និងធម៌កើតនេះធ្វើទុកមនុស្សសត្វទាំងអស់តាំងតែអំពីមានមនុស្សសត្វកើតឡើងក្នុងលោកជាដឹងច្បាស់ថាមានការកើតហើយមានការស្លាប់ស្លាប់និងកើតនេះជាធម៌មួយតែងតែបៀតបៀនសត្វទាំងអស់ឲ្យមានសេចក្តីទុក្ខមានការយំសោកសោកទង្គឹកខ្សឹកខ្សួលដេកមិនលក់បាក់មិនលះហើយដោយសេចក្តីសំណោះអាឡោះអាល័យមិនចង់ឲ្យមានកាត់បែកបាក់ប្ររះចាក់ចោលគ្នាមានមេត្តាបិតាក៏ចង់នៅជាមួយនឹងមេត្តាបិតារៀងរហូតទៅមានស្វាមីភរិយាក៏ចង់នៅជាមួយនឹងគ្នារៀងរហូតទៅប៉ុន្តែពុំបានដូចយើងចិត្តពុំបានដូចជាចិត្តយើងចង់ទេអ្នកមានបុណ្យក្តីជាស្ដេចក្តីក៏អ្នកនោះកើតឡើងហើយក៏តែតែស្លាប់ទៅវិញអ្នកមានក្តីអ្នកក្រក្តីកើតឡើងហើយក៏ស្លាប់ទៅវិញអ្នកប្រាជ្ញក្តីអ្នកល្ងងខ្លៅក្តីកើតឡើងហើយក៏តែងតែដល់នៅការវិនិច្ឆ័យបាត់បង់ទៅវិញជីវិតមនុស្សមិនថិតថេរបានវែងឆ្ងាយពីជាងផែនទឹកផែនដីទេផែនទឹកផែនដីមានជីវិតយូរអង្វែងជាងជីវិតមនុស្សជីវិតមនុស្សខ្លីពេកដូច្នេះជីវិតទឹកដីក៏អាចបញ្ជាក់យើងបានថាជីវិតទឹកដីមានវែងជាជាងជីវិតមនុស្សហើយជាភ័ស្តុតាងបញ្ជាក់ឲ្យយើងឃើញច្បាស់ថាអស់លោកអ្នកមានវាសនាធំដុំដូចជាក្នុងបុរាណកាលនៅក្នុងប្រទេសយើងព្រះជានៅក្នុងប្រទេសយើងមានបុណ្យវាសនាធំអាណត្តិអាណត្តិណាស់កសាងប្រាសាទទីឋានលំនៅពាសពេញទឹកដីសុទ្ធសឹងតែមានក្បាច់ចម្លាក់រចនាពិសេសពិសាលយើងមើលឃើញប្រាសាទដែលនៅនឹងមុខយើងក៏ហាក់ជាយល់ថាម្ចាស់អ្នកកសាងនោះមិនចេះបាត់បង់ជីវិតទេប៉ុន្តែពុំមែនដូច្នោះឡើយអ្នកមានបុណ្យទាំងអស់នោះក៏ត្រូវតែស្លាប់បាត់បង់ជីវិតទៅដែរនេះជាធម៌បញ្ជាក់ប្រាប់យើងឲ្យយើងឃើញច្បាស់ប៉ុន្តែសូមអស់លោកអ្នកពិចារណាមើលអ្នកស្លាប់ហើយស្លាប់យើងទុកជាការធម្មតាមិនមែនជាការប្លែកការស្លាប់ក្រំតែជាការផ្លាស់រូបមួយទៅរូបមួយទៀតប៉ុណ្ណោះតែមានការប្លែកគ្នាស្លាប់ដូចគ្នាប៉ុន្តែមានតម្លៃខុសគ្នាអ្នកខ្លះស្លាប់ដោយសារសង្ខារដែលកើតឡើងវាត្រូវតែរលត់ទៅវិញក៏ដល់ពេលស្លាប់ក៏ស្លាប់ទៅអាយុ30 40 50 ឆ្នាំក៏ស្លាប់ទៅស្លាប់នេះគឺស្លាប់ធម្មតាប៉ុន្តែមានអ្នកស្លាប់មួយផ្នែកទៀតស្លាប់ហើយមានតម្លៃស្លាប់មានប្រយោជន៍ស្លាប់មានប្រយោជន៍ស្លាប់ដែលមានតម្លៃនោះគឺអស់លោកយុទ្ធជនដែលស្លាប់នៅក្នុងសមរភូមិស្លាប់ដូចគ្នាប៉ុន្តែស្លាប់នេះថ្លៃថ្នូរ
ស្លាប់មានប្រយោជន៍សូមអស់លោកអ្នកពិចារណាមើលឲ្យឃើញច្បាស់ចុះរឿងនេះពុំមែនជារឿងអាកំបាំងអ្វីពេកទេយុទ្ធជនយើងស្លាប់បាត់បង់ជីវិតទៅច្រើនណាស់ស្លាប់ទៅហេតុអ្វីក៏ស្លាប់ថាស្លាប់មកពីខំប្រឹងការពារស្លាប់មកពីយកជីវិតខ្លួនទៅបូជាដើម្បីសាងសេចក្តីសុខសេចក្តីសុខឲ្យមេត្តាបិតាសេចក្តីសុខឲ្យបងប្អូនឲ្យជនរួមជាតិរបស់ផងខ្លួនស្លាប់ដើម្បីរក្សាជាតិកំណើតប្រទេសជាតិការពាររក្សាសាសនាការពារសម្បត្តិវប្បធម៌រក្សាទឹកដីទុកទឹកដីនេះឲ្យបានជាប្រយោជន៍ជនជាតិខ្មែរទាំងអស់មិនថាជនជាតិខ្មែរនៅត្រង់ណាទេគឺថានៅលើទឹកដីខ្មែរទាំងប៉ុន្មានយុទ្ធជនយើងបាត់បង់ជីវិតទៅការពារជនជាតិខ្មែរយើងទាំងអស់យើងមិនទាន់ស្លាប់យើងដេកនៅក្នុងផ្ទះបានយើងបរិភោគបាយទឹកនំចំណីជាមួយមេត្តាបិតារបស់ផងយើងបានជាមួយនឹងប្តីនឹងកូនចៅយើងបានយើងដេកលក់ខ្លះមិនភ័យប៉ុន្មានដោយសារអ្នកណាគេជួយការពារយើងនឹងបើយើងក៏លេចមើលទៅក្នុងសមរភូមិពាសពេញនៅក្នុងប្រទេសខ្មែរយើងសប្តាហ៍យើងឃើញយុទ្ធជនយើងនៅកណ្ដាលថ្ងៃក្តៅនៅកណ្ដាលភ្លៀងនៅកណ្ដាលទ្រូងព្រៃសតិសម្បជញ្ញៈស្មារតីមើលតែទៅមុខការពារសត្រូវមិនឲ្យឈ្លានពានចូលមកបានបាយទឹកពេលបាយគិតទៅម៉េចឲ្យតែពោះនឹងវាពេញវាឆ្អែតពេលស្រេកទឹកថឹកបញ្ញាប់បញ្ញាល់ឲ្យល្មមតែមានទឹកថឹកនឹងថឹកបានទាំងយប់ទាំងថ្ងៃទទួលរងគ្រោះទុក្ខលំបាកមិនមែនដូចយើងនៅក្នុងចិត្តសំដែងទេបើថាកុំបាត់បង់ជីវិតក៏ជាការប្រសើរណាស់ប៉ុន្តែមានអស់លោកខ្លះទាំងធំទាំងតូចក៏បាត់បង់ជីវិតទៅច្រើននេះហើយគេហៅថាស្លាប់មានតម្លៃដីទឹកយើងនេះតាំងពីដូនតាយើងមកកាន់កាប់ទឹកដីប្រទេសខ្មែរយើងនេះតាមប្រវត្តិសាស្ត្រតែអស់លោកអ្នកស្រាវជ្រាវរកទីឋានមនុស្សដែលអាស្រ័យនៅនឹងរបស់របរដែលវាមាននៅសល់សប្តាហ៍គេឃើញថាទឹកដីខ្មែរយើងនេះមានមនុស្សរស់នៅមករាប់ម៉ឺនឆ្នាំមកហើយពីព្រោះមាននៅសល់របស់ដែលជាវប្បធម៌របស់ផងជាតិដូចជាពូថៅដូចជាកំបិតដូចជាមជុលដែលធ្វើពីឆ្អឹងត្រីគ្រឿងប្រដាប់ប្រដាសម្រាប់ដាំបាយទឹកនំចំណីដូចជាឆ្នាំងអំបែងជាដើមគេឃើញមាននៅនឹងទឹកដីខ្មែរយើងនឹងយូរអង្វែងណាស់ទៅហើយដូច្នេះក្នុងសម័យប្រវត្តិសាស្ត្រយើងកុំនិយាយអំពីប្រវត្តិសាស្ត្រ
ពីដើមដែលហៅថាពូរេប្រវត្តិសាស្ត្រនោះទៅចុះយើងនិយាយត្រឹមតែមានប្រវត្តិសាស្ត្រគឺរវាងជាជាង 2000 ឆ្នាំមកហើយនេះក៏ទឹកដីខ្មែរយើងរងគ្រោះថ្នាក់ជាលំដាប់ហូរហែមកជាការធម្មតាទេប្រទេសគេក៏ដូចជាប្រទេសយើងដែរអ្នកណាបានមកតាំងភូមិលំនៅមានស្រែមានចម្ការមានទ្រព្យមានសម្បត្តិសម្រាប់ចិញ្ចឹមជីវិតបានក៏មានអ្នកដទៃចិត្តអាក្រក់ឈ្លានពានមកដណ្ដើមប្រទេសយើងក៏ដូចគ្នាដែរប៉ុន្តែដូនតាយើងមិនព្រមឲ្យអ្នកណាមកដណ្ដើមយកទឹកដីយើងទេលោកយកជីវិតលោកទៅការពារស្លាប់បាត់បង់ជីវិតដូចជាយើងមកបច្ចុប្បន្នកាលនេះដែរព្រោះថាចង់រក្សាទឹកដីនេះទុកឲ្យយើងគ្រប់គ្នាចម្បាំងបច្ចុប្បន្នកាលនេះអស់លោកសប្បុរសទាំងអស់ឃើញនឹងភ្នែកស្រាប់ហើយគួរយើងទាំងអស់គ្នាប្រើសតិសម្បជញ្ញៈគ្រប់គ្នាទាំងប្រុសទាំងស្រីយើងអ្នកនៅក្នុងផ្ទះនឹងសំបែងក៏ត្រូវឲ្យមានសតិសម្បជញ្ញៈដូចជាយុទ្ធជនដែលទៅនៅក្នុងសមរភូមិក្នុងព្រៃក្នុងផ្សាយនោះដែរត្រូវឲ្យប្រយ័ត្នប្រយែងឬក៏ថាយើងនៅក្នុងស្រុកក្នុងភូមិទាំងស្រីទាំងប្រុសក៏ត្រូវតាំងចិត្តយុទ្ធជនទាំងអស់ដើម្បីនឹងថែរក្សាទឹកដីរបស់ផងយើងនេះឲ្យគង់ថិតថេរជាកាលទៅទឹកដីខ្មែរយើងនេះមានតម្លៃថ្លៃថ្នូរណាស់អ្នកណាគេមកឃើញទឹកដីយើងគេជញ្ជក់មាត់គេថាទន្លេសាបនេះហើយជាទឹកដោះម៉ែរបស់ផងគេមនុស្សធ្លាប់តែផឹកទឹកដោះម៉ែទៅព្រោះគេមកឃើញទន្លេសាបយើងគេទុកជាទឹកដោះពីព្រោះគេមិនបាច់យកអីមកទេគេគ្រាន់តែមកតែខ្លួនគេប៉ុណ្ណឹងគេមកចាប់ត្រីនៅនឹងទន្លេសាបយើងយកទៅលក់ទៅដូរគេរកបាយរកទឹកនំចំណីស៊ីរស់ខ្លួនគេបាននេះហើយដែលជាទឹកដោះម៉ែរបស់អង្គគេគួរឲ្យយើងទាំងអស់គ្នាស្ដាយណាស់គួរឲ្យយើងទាំងអស់គ្នានឹងនឹកគិតមើលឲ្យឃើញច្បាស់លាស់កុំឲ្យប្រហែសធ្វេសឲ្យប្រឹងប្រែងទាំងអស់ទាំងគ្នាដើម្បីរក្សាទឹកដីនេះឲ្យបានគង់វង្សតទៅដោយយើងទឹកដីរបស់ផងយើងមានសម្បត្តិថ្លៃថ្នូរមានសម្បត្តិប្រសើរដូចនេះហើយបានជាមានគេឯងគេចេះតែចង់មកដណ្ដើមគេចេះតែចង់បានគេមកប្លន់គេមកដណ្ដើមយកដូចជាក្នុងបច្ចុប្បន្នកាលនេះហេតុនេះសូមអស់លោកសប្បុរសទាំងឡាយជ្រាបថាយើងទាំងអស់គ្នាស្លាប់ពិតមែនយើងត្រូវស្លាប់ប៉ុន្តែយើងមើលទៅឃើញថាតម្លៃស្លាប់ហ្នឹងវាខុសគ្នាបើយើងមិនយកជីវិតយើងទៅការពារដើម្បីសេចក្តីសុខទូលំទូលាយការពារប្រទេសជាតិការពារសាសនាការពារម៉ែឪការពារសម្បត្តិវប្បធម៌ប៉ុន្តែមានអ្នកស្លាប់មួយផ្នែកនោះមិនមែនចង់ទៅស្លាប់ទេគឺថាយកជីវិតខ្លួនទៅបូជាដើម្បីរក្សាសេចក្តីសុខដើម្បីរក្សាទឹកដីដើម្បីរក្សាម៉ែឪដើម្បីរក្សាផលប្រយោជន៍ទុកឲ្យយើងទាំងអស់គ្នារស់នេះណាមានជីវិតមានមនុស្សគេចិត្តប្រសើរចឹងគេយកជីវិតគេទៅស្លាប់ដើម្បីរក្សាសេចក្តីសុខយើងសូមឲ្យយើងមើលឃើញផងឲ្យយើងទាំងអស់គ្នាបបួលគ្នាមើលឃើញឲ្យច្បាស់ផងបើប្រសិនណាជាមិនមានអ្នកដែលយកជីវិតទៅការពារមិនយកជីវិតទៅស្លាប់ដើម្បីយើងទេតែយើងដេកទៅនឹងផ្ទះបានទេយើងស៊ីបាយស្រួលបានទេយើងដកដង្ហើមស្រួលបានទេតើទឹកដីខ្មែរយើងទៅជាអ្មេចយើងអ្នកកាន់ពុទ្ធសាសនាបើមិនមានអ្នកថែរក្សាអ្នកការពារអញ្ចឹងយើងទៅអង្គុយសូត្រនមោតស្សៈកើតទេយើងទៅអង្គុយសូត្រសំសិលបាណាទេបាតាតាលាទាននឹងបានទេ
dương mong cùi đạp thò tết na để lục sầm đai nâng bàn thế dương phượng bàn thế dương phượng bàn tại sao miếng cái cà phê thì cái dốc chứ bất là bạc phòng chế từ đô đọc thì cái đây sốc do mà chạy chung dương cục như hai thắt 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 nhân cầm lại atma phiệp riệp rập thì cái đây một phần này đam bay nâng chìm riệp ao lục sập rập chẳng lại ở bàn riệp thả ca khắp đam bay đã ta dương cục liền nít cùng men miên ta lục phần tập bao số phù hợp trình ổn phần này tê miền ao lục trở này thực tiễn dương phượng bần long tên đi cả đây dương phượng bần bồ chia sọc giúp từ chuân dương đâu đồng tin được tây tiệt cả đấy dương cứ dương phượng ca bồ chia sọc phượng bần phượng của sáu bồ chia sọc ở bậc phòng chiết của men bồ chia sọc chụp quốc một cô nào mà lẹ tê cứ thả dương đăng quân ở lốp để dọc chịu vật tập bồ chia đã mấy là xả dương hay ní bán chia không ở cả này atma phiệp cầm miên thì ở đây đi sắp bài chất thả ăn lục sắp ra tầm óc liệt ở cả bao cầm pin của sao đi buôn phật sang cho bạn ra phật rất đại thọ tịch na nâng đi buôn phật sang tập phu phát ta hà tập óc này hơi chỉ phải chắc cái nào nó phải tiền pru tha dương cầm miên ở vây nâng gió ta út tức chun từ nãy để chạy than đô chuyển lô phân đập bao tô phù hợp trình ở nơi bản tề biên tại bom của sau này ai hỏi tạm lời Phật sạp ná thả ai nâng ban tầm rách đau tư ở lúc này là bạch bằng nó tự bản mùi tiết xong ở lúc sắp ra tầng lại chiếp tha dương tầm ọc nia cả là hay sạp trong cao đừng sạp ní dưỡng bông ai đăng ban tha ai nam muốn này nạc rồi thì có phút chứ mà chắc có bà ông tầm đây bình chạy đài tha cao thời đừng sạp ní mình đăng ai nam muốn này nạc rồi thì phút chuyện thó chắc ta bắn to đi tại đó phố chẳng tử dương là căn phút sạp na cua tại sơ rít bị chả nà tha côn mặt đích bán chuyện biên cả cao nâng cả sạp mà ca hai cùng sạp nâng việc mấy việc bàn thế mà bàn chỉ ca một hai cua ta cùng sạp thưa cùng ai sạp nâng bàn thế cùng nít nít chứ cùng nít một lúc đi bỏ ra bù rạp tại cái ca là đô dương bắt chả bán là ca này tài cái ca lang hơi dương biên sạp chẳng hay cái ăn trong bàn thế sạp vì pro sạp nâng việc trời prат bờ miệt đa bày đá có prat bị cồn bờ cối có prat bị miệt đa bày đá bờ đây bộ buôn có prat bị đây bộ buôn bị nhiệt bị mật đôi khi hai khi ăn trong bàn thế cả prat hiện ní hẹn ní hai bàn chìm lục bồ ráng cái không prăng rau thọ để mình sạp nè cái rau bị prey ní cái khơi thà miền tây mình tắt bị phụ thế để hao thà để bà đa nó giờ hao thà mò nó chứ mình làm cái đây bất việc phần men thế vấn đề mình lúc là để kết lúc là để bị cha na lúc cái thả miền tây phụ mò nó mình làm mò nó bắt để sát thà tế mà ra nó thà làm mà ra tham mình làm này dương thà mò là mì cứ phụ để bà đa không sát na priêm cái kết thọ nâng vì lúc cái mình chọn lạc đôi chữ tập ngày chẳng đại rương ní ở lúc nạ xem riếp cái đấy ở lúc nạ để bàn sắp xa thì quả tập thọ này là cái đấy nhưng bàn khơi hơi lâu nâng trình chiang ông co khẳng cao thì phơi chia thì bắt đá hay nâng ở số tiền prot lâu nâng bằng căn đây ông co tập buôn tập bay tức tập buồn tức có miếng niệm nó đại nâu nó bậc khăn nó có biển đại chụp phía xa dừng dây thá tiền phật giác hay những tiền phật tiền phật nếu chụp phía xa dừng để dừng đăng tu tư thầm ta ta sẽ cái đấy bất bụng men để nó tê rương đau mà bằng phòng kế cứ một cái kế mình chọn sạch nữa cái thà kia rau cả ta miền áo mấy đây cầm hai việc sạch cho một thật cầm hai việc sạch
hãy nâng hai bán chia tệp đá hơi nâng tô nó một cô tầm một cô nó bầm rong nâng dọc tức ẩm rật nó cứ tức thật mình sạc tam rướng tha cô mà còn nằm cô dọc nia dọc phố nâng ai một thôi chịp rợn hai một tép lung mình tố bằng vờ hồi nâu krop lung mình tố nó miền đạt muối ảnh đạt nó chỉ ảo tá phần là gì để hao ta kurma vật tả cô mà còn nằm nó bán tức ẩm rật nó chành một miền đọp muối cả lớn thật tức ẩm rật nâu nó đọp nó buộc màu vì nó tố cứ dạ nó vừa mưa mình khơi thế thì mà đá nó mưa khơi có phải chắc dọc đó tức ẩm rật nó dọc móc thật phai phải số nó liệt tầng đọp nó tứ liệt tức ẩm rật tầng đọp nó tứ thì chót nâng phung vào phung có tới chực màu hay nó phải số nó miền chúa hào tầm nên là bằng thác nên là thật máu cần thác thật có nên là cần thác ta bị đa miền cỏ máu tới xa dốc tức ẩm rật tụ liệt tăng vì nô mốt phụ thì đa tập vào nó thật phụ mình slap là dừng hào tạ mòn này chùm riết thì cái đây khay phần nét còn nó vì mình đài bàn thế vì mình đài bàn kho mình slap trong thế vì ta slap chân thì đa có slap có prung có slap nè na có slap đôi chết ma chùm riết một hồi là hốt nó một phút chứ mà chắc ta phải áo được biên chân đài đôi chân dương tập ọc nia không ai tôi mà nó tôi chết bê nâng slap nâng bờ cà na vẫn đều rút thay là xa thiệt tứ bờ cà na việc đau cho cả slap hơi dưới cũng ai tôi mà nó tôi chết bê không thưa chặt luôn nó ai baประสาทtử không ai vừa rong túc với ba tê bởi dương dùng dương sao sầm mặc ăn mặc không được phần là cứ khuyên ban phải cho ai tê bởi hạt đây mình luộc bắt ra nứt vì rương tờ lanh tờ nọc lọ lay cồn chào nứng có ban là cồn luôn phần lần tê ít miền phải cho ở vậy tê được nè ba thà tàu thò việc làm năng hờ dưới gần tới tăng chất ở sàn sán ở vua tập hiện thò nó ở chỗ mặt tử nó tập hiện vợ thò nó vượt mình đây tuần này hơi chưa thò vua mình đây là ít mình đây vì ba ở lục tập và tập ở vua tôi phút trên mình chát và ông lục ra biết thà song khá bre thà cà tắt tay oi bờ sao xe thò tắt tay oi cà bờ sao xe ní còn để thua oi cà nơ vấn đề mình ai thua oi thật thê chê cà từ bàn thì để thua oi bị xe mền đôi ấy để thua oi bị xe nâng cứ cầm nâng ấy cầm ẩm phư thì dừng phư nâng ai cầm o cầm cọ nâng ấy đôi chân này hơi bán chỉ một phút cho mình chắcพระองค์สำแดงท่อพุทธศาสนาท่อพระองค์นึงเปิดในยี่หมุดไหนเทียดคือในยี่อัมพิกรรมหนึ่งไงหรือก็ยืนในยี่ถ้าจะกรรมมันในยุ่งยังกับบ้านคือพุทธศาสนาหนึ่งไงในยี่พิกรรมกรรมละอ้อกรรมละกระเพื่อกระบานละกระเพื่อละอ้อบานละอ้อไงกรรมเจียบอะไรเจียบเพศาสนาเยอะถ้าอัมเปอร์เปียถ้าอัมเปอร์นั่นก็มอกปิดเฟือvừa chỉ cái giá cao na bao giờ vừa ở tới chỉ niêm chia tùng bớឬក៏tùng vớតែខ្មែរយើងច្រើនមិនប្រយ័ត្នប្រើពីពាក្យទុំនឹងទៅជាអំមកទៅជាអំពើគឺការធ្វើនេះមានអានុភាពខ្លាំងណាស់ជាកម្លាំងមួយខ្លាំងបំផុតក្នុងលោកសូម្បីអ្វីដែលមិនមែនជាចេតនានឹងក៏មានកម្លាំងខ្លាំងដែរកម្មនឹងវាខ្លាំងអញ្ចឹងដូច្នេះសូមឲ្យលោកសពរៈរបស់ជ្រាបជាពីរផ្នែកកម្មនឹងវាមានពីរកម្មដែលមិនមានចេតនានិងកម្មដែលមានចេតនាកម្មដែលមានចេតនាដូចជាយើងរក្សាសិលអញ្ចឹងកម្មនឹងហៅថាកម្មមានចេតនាវាមានបាបពីព្រោះវាមានចេតនាឯកម្មមិនមានចេតនាដូចជាធម្មជាតិទឹកដីភ្លើងខ្យល់ដូចជាមិញអញ្ចឹងមានខ្យល់មកខ្លាំងអញ្ចឹងខ្យល់ហ្នឹងវាគ្មានចេតនាទេវាមិនមែនជាមនុស្សទេវាបក់មកអញ្ចឹងប៉ុន្តែបក់មកហ្នឹងវាមានកម្លាំងវាខ្លាំងអញ្ចឹងដែរវាអាចរំលំដើមឈើវាអាចរំលំផ្ទះបានដែរទឹក
จวนเพลียงบังอ้อจงหมอกปะเทานี่สดปะเทานี่กำราตะอ้อนี่เกี่ยอำเภอกำตะวันแต่กำนี่มันเนียนเจตนาเต้คือวิธีขูดเบี้ยกาล่าเบาเวียตะปะปอชีวิตมนุษย์ชีวิตทรัพย์วิธีโดยนี้ปัญแต่วิธีไม่หนักหนาต่อตัวเราครูธนะจะพ้นจะบาเต้ปัญแต่สมชีริยทานั่งเลยคลั่งจังแต่วิจิกำลังคลั่งมวยจังแต่รู้เบียเกี่ยวเพียซาบางครั้งkitaวิจิฟอกมวยจังแต่หรือวิจิเอเนียซีจิเพียซาบางครั้งวิจิเอเนียซีหรือก็ยืนปลายมาจากแม้ถ้าจะทำมาปูลเป็นคลั่งจังโดยในหายกรรมมวยในเทียดแต่ห้าวท้ากรรมเป็นเจตนาพุทธศาสนาได้มาพุทธเจ้าจ้าจำได้ถักกรรมตรงเบอร์หรืออับเบอร์นึกสักแต่เบียนเจตนาโดยที่อัลลอฮ์น่ะสมสารจังยืนต่อสมสารคือยืนตั้งเจตนาเบี้ยมันเพื่อกรอบยืนสมสารให้ยืนโซทำยืนสมทำไมถ้าปาหน้าติปาตาเบระมันนี่เพียงกันนะตั้งเจตนาเบี้ยมันสำหรับสักการแรกแบบนี้เจตนาเบี้ยหรือเจตนาหนึ่งสำรับนั่งเบื่อบาปหายพี่พระบุตรมิตรเจตนาโจ้งแล้วของหนึ่งเมื่อเป็นเจตนาเต้วิอัตบาปเต้ทอนนี้สมอารมณ์นะสัตตาพุทธศาสนาจำว่าเจ๊ยืนละตาเตอร์มายืนสำหรับสักโดยเจตนาหนึ่งสำรับอย่าบาปแต่ถ้าอย่าแต่งเตอร์ปัญหาหรือบาปแต่มายืนวิอัตแต่งเตอร์เต้อัลลอฮ์ตาหมดตาเพลิงจนสมัยเต้จนสังอาเต้นึกปากเชิงลูกหนึ่งตาเป็นแต่งเตอร์ปัญหาหรือบาปเต้ถ้าเป็นมันได้เต้ทำไมก็มันได้ทำว่าไปยืงดาวบอกต้องยืงขาดาวบอกดับโทษติสนาเม็ดดาวจนสัตว์นี่นะเจตนาอย่างมอกดับโทษติสนามันเม็ดเจตนาดับไปได้จนสัตว์เต้โดยเฉพาะวิอัตแต่งเตอร์ปัญหาหรือบาปเต้ก็ไปตอนตกดาวอย่างนี้อย่าต่อทางหาวนึงอ่ะสัตว์เดินหากานึงต่อทางหาวไปโจ้ไปครบตรงงวดตรงจมูกตรงงอกตรงให้ก็ไปตอนตัวไอ้อารมณ์เป็นบริโภคอาหารแบบไงนี่ปลาปลากาตึกไอ้จังก็สักแต่เมียนสัตว์ปลาสอบไอ้ปีสลับตระกูลกระชายไอ้วันหนึ่งมันสักแต่เมียนสัตว์เราหนุ่มโอ้ยังสีถ้าไหนเจอเนี่ยถ้าเมื่อมันไหนที่ถ้าไม่ก็มันได้ถ้ามันมีเจตนาทำไมถ้าได้ไอ้ที่ใบไอ้ที่ปลาไอ้ที่ลูกไอ้เมียนเจตนาพอสำลักไอ้นะที่ให้แต่บ้านจีเวมันไหนเจอแค่นี้บ้านจีบอกพุทธเจ้ามันแจ๊กพระองค์กำไรค่ะเราต้องคือเจตนาในวีเจตนาอังเป็นกวีใส่ล้างมันเทียมมีแต่ถ้าทากุหาสเตอร์คือเจตนาในวีสิ่งใดตรงนี้อาตมานึกเคยทักกู้นึงยกได้จุ่มเรียบเอาลูกข้างยุบแต่จวนในบางเรียบแต่ถ้ายืนจะบังยืนฝึกต่อเป็นเรียมสับไครนั่งยืนเดือดลูกตึกในกี่เรือไว้ยืนไปจะบังตันดามตึกตันดามในกี่เรือไว้ถ้าเตยึดนั่งจะบังกรุกเนี้ยแต่ยังมันเดิมลุกตึกได้เกตเตคือยังจะบังกาเปียโดยเฉพาะมายังจะบังกาเปียเจตนากาเปียจิตนากาเปียไอกาเปียตึกใดกาเปียแม่กาเปียบ้องโอดกาเปียศาสนากาเปียเอาไปตึกอ๋อได้เจริญบอกใหม่มายังมีเจตนากาเปียโดยเฉพาะบังละนาสำลักเขาอัดปากเลยหรือเป็นเรื่องไอ้บ้าที่ผู้ยังกาเปียบอกต้องยืงแต่ยังนึกไปชูถ้าปานาในบ้าสำหรับสัตว์มาบ้าอันนี้เจตนากาเปียวิเมตตามาไปต่อหน้าวิเมตตาไปปาตนพอยังในยี่ทับมาไปปานาในบ้าสำหรับเกลือป้าโอ้เจ้าพระสมเด็จยังปีไปย้อนปูนยางนุ๊กโดยเจ้าทานตามปฏิเอาคำตรัสเราอารักตามปฏิเอาคำรักษากัลยาณมิตรตาไอ้สมัยรับกัลยาณมิตรไอ้บ้านเนียเจริญสมัยชีวิตตาเอาใจใจตรับสัมผัสเอาสมรุมหนึ่งกำลังหนึ่งทรัพย์สมบัติแต่ยืนเราบ้านก็มียี่อย่างปีกาเอาทานตามปฏิหนึ่งกัลยาณมิตรตาหนึ่งสมัยชีวิตตาอย่างยี่อย่างปีอารักขาไอ้เรื่องนี้โดนตาเราบอกต้องยื้อกว่ารับสุดได้นึกว่าเอายืนหายก็ต้องมาเอายืนสับไทยนี่ก่อนเอาจุดเกมารับบอกเอายืนกุบนี่เอายืนรักษาเธอแค่เคยจับก้ารกที่เอาการรับสมบัติตื่นอ้อยรักษาบอกพุทธอ้อยรักษาอารักขาอ้อยรักษาเจ้ารักษาไหมเอาลูกพิจารณามือ
mà cả na kia mà dốc ở kia tư chắc này bây giờ mấy là xà rồi ở dương miền cha chừng tư cha môi nữ nữ ba mấy cái thế này cùng nữ rồi tập đây thì đây là tôi chụp ra ảnh nữ rồi chắc cô thà đã xa ấy thấy rằng mày cứ thật ra nhớ dương miền cầm mà thật đây thật nhớ dương miền cầm mà thật nó là xa nè na một bó một tầm đau thật đây dương bẩn bạc dương cà pìa dương miền chân chết là na cà pìa ở cho làm mà đừng ra dương là làm mà đau lòng ra dương tao hái ở dương là và thả mà anh tao có ai tranh đâu tụi anh đừng thì hại mình ở dưới u này cho tôi chắc này là cà phê rồi có đã ở cà phê ở đằng xa kha ở đằng xa rồi đằng xa nó mấy thằng mấy con oi tại vì gió ban là mà nó thằng mấy chạy thằng mấy cái đó ôi trời đằng xa bao nhiêu ở đâu cung chân tứ trên tầng na dân đằng xa mình trên tầng na dân tụi vui tập phân ở kia ná đôi này anh nói cho thà anh miên cách sơn phần nào để bảo gì dương là căn Phật sát na xong rồi bị chả là mơ ở vật là ăn cùng ai lang pam nó bảo vật ba bên là si bà lai bà ca tập cuốn cái chè tức là ba bò là ngày nưng đà bò từ sông ra lại vật chọn sặc ngọc mà cần đấu và ba bò ai anh sơ bà na để ba lần chậm bay từ sông mà tức làวันnày chỉต่อ thằng ham gục kia rồi ngày nưng nưng sặc mình cướp với mình trôn chẳng mau mà ngọc bỏ ai dương kết bị chứaสมัยพิจารณาเมื่อจะให้ได้ยุติชนระบบฟังยืงได้ตัดสลับลงสมารภูมิสัตบาลบนตะออกบ้านกุศลตะการทางส่วนตะออกนี้วิปุยังเมื่อตุเคยทากาปีเอาจิตไอ้สกเกเอาจิตบานสกเอาป๊อปเอาโอนเอาไม้เอายืดเอาต่างๆเอาตุกตึกในนึงเอาทัดเทเจกาป้าตึกในสกต่อเวตื่นคือจัดจิตกุศลมันจัดจิตอกุศลติอัตมายกจุดสิ่งใดมองปันได้กรันแต่จะมาเรียบเอาลูกสับปะรดสับอ้อยบานเรียบท้ากำในยืนฟื้นหนังไอ้วิจิกำลังให้เบิร์นนอกเอายืนเกิดแต่บะเมียนกาดฟื้นให้เบิร์นเกิดไอ้เด็กไม่กลัวการจะรู้เด็กมาไปยืนฟื้นดำชื่อตำนำดำใจดำขนาวดำสวายไม่กลัวนกถ้ามาไปกิดฟื้นคือกิดดำการนับว่ามันเมียนเกียดดำก็เมียนมันตกโดยฉะนั้นเฟื่อนี่จะให้น้ำไอ้เก่าให้ได้เบอร์ยืนเกี่ยวกับพุทธศาสนาได้ดีเยี่ยมไปท่าให้ไม่ก็มนุษย์เก่าถ้ามาเป็นมนุษย์เฟื่อใช่เฟื่อกายกรรมไม่ใช่กรรมมโนกรรมกรรมได้เฟื่อได้กายได้วิจารได้จิตถ้ามาเบียนเฟื่อยก็เท่ากับเบียนเก่าวันนั้นเบียนการติดเส้โดยจะทำสองขาจังเบียนการติดเส้หาไม่ยืนมือจ่อกำปัดสองขามันรู้แต่เฟื่อบนเฟื่อปาต่อเจตนาอย่างยี่อย่างปีกำแล้วยี่มันมิ้นเจ็ดโอ้กล้าปอลอเนี่ยน่าแต่เฟื่อวิเอาไปปอลอจังเอาไปกับโอ้จังตาเวปิเศษนี่ให้จับอะไรปิเศษมนุษย์ยืนยืนการดังที่มนุษย์เพราะที่มนุษย์ได้ได้อำนาจบนเลยกูต้อนเลยยืนเฟื่อรูปบรรดาสัตว์ตะวักกูกับใบแก่ชนะมอนเตียวิมันละอ้อทำไมเรารูปมนุษย์เด็กใส่สมบูรณ์สบายรูปเรียงเอาไปตั้งอ้อสะในจิตเจียจะมองคือสองขาเพื่อเอาไปเซ็ตจิตเจียงสัตว์จิตเจียงกูจิตเจียงกับใบจิตเจียงสกายเจียงมาวิละอ้อนี่ให้จิตอะไรไปเซ็ตเธอพนัยเอาเนื้อตรังไหนเธอติเจียเอาเนื้อตรังติเจียเธอสะเอาเนื้อตรังตะไลต่อสะโดยลึกบ่าเธอได้เอาเนื้อจัดได้เอาเมียนเรียมเมียนไอเมียนจึงเมียนไอตาจังแน่เจียร์แน่เจียร์บอกบนว่าเอาไปยืมแวะยืมตังอ่อนนั่งสดแต่จังนับตังออกสักแต่สำคัญตังออกเพื่อไอเมียนพนัยมาไอเมียนตะบอกกาเปี้ยกับอ้อยเยอะโฮมอโจทย์ไหนเพื่อสะนำไปนังกาเปี้ยกับอ้อยกระดาวจังเต๋อเพื่อทำมิ่งเพื่อจังมอกเพื่อไอ้นั่งคือถ้าเบอร์ยังมือก็เคยทำมนุษย์ประสาทจังแม้นบ้านที่ดูประเภทสองขาคือเอาเปื้อเด็ดเปื้อนั่งไปแทรกไปสร้างปีพฤจิตตัวบนมนุษย์นั่งคือจิตตัวบนให้ได้เบอร์มนุษย์จิตตัวบนในมนุษย์ก็เธอไอ้การตัดออกจับในซอแต่เสกการจับได้ชุกหมดชุกการจับตัวเธอแสดงจำการการเธอไอ้ก็การแต่เริ่มนั่งกิจเพื่อการตั้งปีลานปีไอ้ปียนต์ห้องกิจเพื่อเราโอ้นั่งตื่นยนต์ห้องตลอดประจันนั่นเสียนี่เรื่องมนุษย์มันสำคัญจังมนุษย์มันประสาทจังแต่พวกพวกเนี้ยเรียนพวกพวกเนี้ยโสดพวกพวกเนี้ยเฟื่อกาเฟื่อกาจังแต่ขณะมันเชื่อมีอันเตให้ได้บ้านกิจออฟอากับเจริญนั่นเกี่ยมันจังเอาแบบเมียนเต
រៀនមិនសូត្រមិនអីនេះគេមិនចង់ឲ្យមានទេគេបង្ហាត់មនុស្សធ្វើម៉េចឲ្យមនុស្សខំប្រឹងរៀនឲ្យមនុស្សខំប្រឹងមានឧស្សាហ៍ព្យាយាមធ្វើការហើយនេះសង្ខារវាល្អវាពិសេសពិសាលអញ្ចឹងដោយអំណាចបុណ្យប៉ុន្តែគ្រាន់តែវាមិនថិតថេរពីព្រោះវាមានអំណាចរបស់ផងវាអំណាចអ្វីក៏មកដូចមនុស្សយើងអញ្ចឹងបើកាលណាវាឲ្យកើតជាមនុស្សហើយម្យ៉ាងយូរណាស់វាកំណត់ត្រឹម100ឆ្នាំអានឹងក៏មិនខុសអំពីជាតិស៊ីម៉ង់ទេស៊ីម៉ង់វាមានកម្លាំងផ្សារជាប់គ្នាប៉ុន្តែវាមានអាយុកំណត់វាចឹងដែរតែដល់ទៅពេលណាមួយស៊ីម៉ង់វាងាប់វាអស់ផ្សារជាប់គ្នាដល់វាអស់ផ្សារជាប់គ្នាវាទៅរលាយចេញហើយឯរូបកាយមនុស្សយើងដែលជាតួសង្ខារកម្មដែលវាមកផ្សំឲ្យទៅជារូបសង្ខារក៏ដូចគ្នាចឹងដែរវាឲ្យជាប់យ៉ាងច្រើនណា100ជាងអីក៏ប៉ុណ្ណឹងតែកាលណាផុតពីនោះទៅវាទៅរលាយបែកសង្ខារកាយសៈភេទាបរាំងបរណាកាយនេះវាទៅតែបែកចេញពីគ្នាចិត្តទឹកដីភ្លើងខ្យល់វាលែងចាប់គ្នាហើយវាទៅរលាយចេញពីគ្នាកាលបើរលាយចេញពីគ្នាហើយជីវិតការរស់នៅក៏វាទៅតែធ្លាយទៅដែរពីព្រោះជីវិតវាទុំនៅនឹងរាងកាយអាយុក្តីជីវិតក្តីវាទុំនៅនឹងរាងកាយចិត្តវាទុំនៅនឹងរាងកាយបើរាងកាយបែកទៅហើយវេទនាសញ្ញាវិញ្ញាណវាទៅតែរលាយទៅដែរពីព្រោះវាទៅទុំលើគេខតែទុំនៅលើគេនៅលើរូបនោះក៏គឺវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងហើយយើងទៅបេះយកឲ្យដាច់ចេញពីគ្នាមិនបានទេដូចជាផ្កាអញ្ចឹងផ្កាវាមានពណ៌ល្អឥឡូវយើងចង់បានពណ៌ផ្កានឹងយើងទៅបេះរំលែកពណ៌ផ្កាចេញពីផ្កានឹងបានទេយើងទៅរំលែកចេញមិនបានទេដូចជារូបយើងអញ្ចឹងយើងទៅបេះវេទនាសញ្ញាសង្ខារទៅចេញពីកាយយើងក៏បានទេអ្នកណាចង់រកចិត្តយកកំបិតទៅឆ្កឹកយកកំបិតទៅជ្រាវរកអាម៉េចកាច់ពុះអាម៉េចទៅរកថាទៅទាំងណាយរកអាចចិត្តនឹងឲ្យបាក់ចាប់ដល់កម្ៅទៅណាជីវិតយើងអញ្ចឹងទៅធ្វើវាអត់កើតទេហេតុនេះគឺធម៌វេទនាសញ្ញាសង្ខារវិញ្ញាណវាអាស្រ័យនឹងរូបកាលណាបើរូបនឹងវាបែកធ្លាយហើយវាត្រូវតែរលាយទាំងអស់ខណ្ឌ5ទៅរលាយទាំងអស់ហេតុនេះហើយបានជាពុទ្ធជាម្ចាស់សម្ដែងថាពេតតាមរិសន្តិសត្វទាំងអស់តែតែស្លាប់មរណន្តੰហើយជីវិតាំងជីវិតមានការប្រតិទីបំផុតឥឡូវបើរាងកាយវាបែកទៅធ្លាយទៅគ្នាហើយតើមានអ្វីវាអស់ត្រឹមប៉ុណ្ណឹងឬអ្វីថាទេវាមិនអស់ទេយថាកម្មង្កវិសន្តិសត្វទាំងអស់គ្នាតែស្លាប់តាមអំពើកម្មរបស់ពួកខ្លួនគឺកម្មនឹងវានៅរូបរាងកាយដែលជាផលរបស់កម្មវារលត់រលាយទៅពិតមែនប៉ុន្តែកម្មដែលយើងធ្វើនោះវាមិនបាត់ទេបើវាមិនបាត់ណានាធ្វើល្អវាទៅល្អណានាធ្វើអាក្រក់វាទៅអាក្រក់ហេតុនេះហើយបានជាពុទ្ធសម្ដែងថាយថាកម្មង្កវិសន្តិទៅតាមយថាកម្មនិរិយ៉ាងបាបកម្មន្តាអ្នកធ្វើអំពើកម្មទៅកើតក្នុងនរកបញ្ញកាមាចសូកតេញអ្នកដែលធ្វើអំពើល្អទៅកាត់សុគតិគឺយ៉ាងហោចណាស់កើតជាមនុស្សនិងទេវតារៀងរហូតទៅដល់ពុទ្ធប្រារហន្តាកេណាត្រពុទ្ធអញ្ចឹងទៅនេះជាសេចក្តីពិតតាស្មាករិយកល្យាណੰថាបើអំពើអាក្រក់វាឲ្យទុកឲ្យលំបាកយើងត្រូវធ្វើអំពើល្អតាស្មាករិយកល្យាណੰពុទ្ធជាម្ចាស់បើថាបើអញ្ចឹងយើងកុំធ្វើអាក្រក់ទៅធ្វើល្អមិនក៏ធ្វើល្អនិច្ចយ៉ាងសម្បរាយកាំងពីព្រោះថាអំពើល្អនឹងហើយវាជួយយើងឲ្យយើងធ្វើអំពើល្អទៅទៀតឧបមាថាបើយើងអំពើល្អវាគ្មានវាឲ្យយើងទៅកើតជាឆ្កែជាឆ្មាជាគោជាក្របីតែយើងធ្វើល្អអីកើតទេយើងដាក់ទៀនកើតទេយើងគោរពម៉ែឪកើតទេធ្វើមិនកើតហេតុនេះបើយើងកើតជាមនុស្សយើងមានប្រសិទ្ធភាពធ្វើបានថាយើងអាចគោរពម៉ែឪយើងបានគោរពអ្នកដែលមានគុណយើងបានយើងចែកទានធ្លាប់យើងចော့អ្នកកំសត់ទូរគតបានយើងរៀនសូត្របានយើងសូត្រធម៌អាក៏បានចំណេះវិជ្ជាអ្វីក៏បានយើងធ្វើអ្វីក៏បានដូច្នេះហើយអំពើល្អនឹងនិច្ចយ៉ាងសម្បរាយកាំងនឹងវាជួយយើងឲ្យយើងធ្វើអំពើល្អទៅទៀតគឺថាมันឲ្យយើងនៅអត្ថប្រយោជន៍គឺថាមានប្រសិទ្ធភាពមានអាទិភាព
ជួយយើងឲ្យយើងធ្វើអំពើល្អទៅទៀតសាងខ្លួនយើងឲ្យបានប្រសើរទៅដូច្នេះហើយបានជាទីបំផុតព្រះពុទ្ធជាម្ចាស់សម្ដែងបណ្ដៅថាបុណ្យនឹងហើយដែលជាទីពឹងបំណាក់យើងគ្រប់គ្នាគ្មានអ្វីប្រសើរជាបុណ្យនឹងទេបុណ្យនឹងហើយជាទីពឹងយើងគ្រប់គ្នាបញ្ញានេះប្រលោកកាស្មឹងបតិថាហន្តិបានេះណាំងហេតុនេះហើយបុណ្យនឹងឯងជាទីពឹងបំណាក់យើងគ្រប់យើងគ្មានពឹងអីបានទេពឹងម៉ែក៏បានពឹងឪក៏បានពឹងមានមីងបងប្អូនដូនតាពឹងណាក៏បានដែរពាក្យថាពឹងខុសគ្នានឹងពាក្យសង្គ្រោះមេត្តាបិតាកូនចៅគេសង្គ្រោះមេត្តាបិតាសង្គ្រោះកូនចៅកូនចៅសង្គ្រោះមេត្តាបិតាស្វាមីសង្គ្រោះភរិយាសង្គ្រោះស្វាមីអ្នកមានសង្គ្រោះអ្នកក្រីក្រសង្គ្រោះអ្នកមានគេសង្គ្រោះអញ្ចឹងប៉ុន្តែជួយមិនបានទេជួយយ៉ាងម៉េចតែថាជួយមិនបានហ្នឹងកូនយើងស្រឡាញ់ណាស់យើងថាឲ្យឯងទៅធ្វើស្ដេចទៅជួយចឹងបានទេឥឡូវនេះឯងរវងណាស់ឲ្យឯងចេះទៅជួយចឹងកើតទេមិនកើតទេជួយអត់បានទេឥឡូវឈឺទៀតឯងកុំឈឺឲ្យឈឺមកអញមកជួយចឹងបានទេអត់បានទេទៅនេះហើយថាអីជួយយើងបានយ៉ាងថាមានតែបុណ្យបានជួយយើងបានធ្វើទៀតធ្វើសិលធ្វើសមាធិធ្វើបញ្ញាអីចឹងទៅទាំងអស់ហ្នឹងជួយយើងបានជួយយើងឲ្យយើងកើតជាមនុស្សកុំឲ្យយើងធ្លាក់ទៅអបាយភូមិជួយយើងឲ្យសង្កត់ជាទេវតាជួយយើងឲ្យមានគំនិតបញ្ញាទីបំផុតទៅជួយយើងឲ្យបានជាប្រាណហិតបរហន្តជាពុទ្ធបច្ច័យពុទ្ធទៅដល់ទីបំផុតនោះឯងហើយទើបយើងលែងកើតបើកាលណាលែងកើតហើយវាគ្មានស្លាប់ទេនេះពុទ្ធសាសនាដែលបដៅយើងថាបើយើងនៅតែធ្វើកម្មហើយវានៅតែកើតព្រោះកម្មនេះវាឲ្យផលទៅតែកើតអញ្ចឹងហើយនេះបានជាពុទ្ធជាម្ចាស់ដែលសម្ដែងថាពុទ្ធសាសនាជាកម្មនិយមនោះគឺនិយាយអំពីកម្មនឹងវិធីព្រះអង្គបណ្ដៅគឺថាកុំឲ្យធ្វើកម្មឲ្យធ្វើល្អដូច្នេះយើងមើលទៅឃើញថាត្រង់ណាជាគោលធំគឺសិលសមាធិបញ្ញាសិលថាម៉េចថាកុំឲ្យធ្វើអាក្រក់ឲ្យតពីកុំឲ្យធ្វើអាក្រក់ធ្វើអីទៅធ្វើសមាធិដើម្បីនឹងរក្សាចិត្តឲ្យចិត្តប្រសើរធ្វើចិត្តឲ្យប្រសើរហើយថាមិនទៅទៀតថាបញ្ញាធ្វើឲ្យកើតបញ្ញាឡើងដោះកំណើតដែលកើតឡើងហ្នឹងកុំឲ្យវាមានទៅទៀតហើយនេះប្រារហន្តខ្លាចកើតឬពាក្យកើតមិនបានទេមិនដូចយើងទេហើយយើងចង់កើតមនុស្សនេះកាលណាបង្កើតសบายចិត្តកាលណាបើស្លាប់មិនពេញចិត្តពុទ្ធស្លាប់កើតលោកខ្លាចកើតពីព្រោះកើតឡើងវាជាហេតុដែលនាំឲ្យបានទុក្ខលំបាកដូច្នេះឲ្យតែមានអំពើធ្វើសុទ្ធតែនាំឲ្យកើតហើយហើយនេះព្រះអរហន្តទាំងអស់ចោលទាំងអស់ទាំងល្អទាំងអាក្រក់តែមុនដំបូងវិធីគឺលះបង់អាក្រក់ឲ្យតទៅបានលះបង់ល្អទៀតលះបង់សពុតបាបលះបង់បានពេលណាបើជាព្រះអរហន្តលែងកើតទៀតសុខរហូតស្មារតីសម្ដែងធម៌ទេសនាចែកជូនអស់លោកសប្បុរសទាំងអស់ហ្នឹងបណ្ឌិតចាស់កុំអោយវែងពេកល្មមសំគួរតែកើតលាហើយសូមឧទ្ទិសកុសលដែលកើតអំពីធម៌ទេសនានឹងជូនចំពោះលោកព្រឹទ្ធបាលទូពូខំឆេងអោនដែលមានគុណបំណាច់លើយើងគ្រប់គ្នាខ្លួនលោកបាត់បង់ទៅក៏ពិតមែនប៉ុន្តែលោកបានបូជាជីវិតដើម្បីសេចក្តីសុខយើងគ្រប់គ្នាយើងបបួលគ្នាបំពេញកុសលទាំងអស់នេះយើងសូមប្រមូលយកបុណ្យយកកុសលទាំងអស់នេះជូនលោកយើងស្ដាយលោកស្រឡាញ់លោកមិនចង់ឲ្យលោកឃ្លាតពីយើងទេយើងដឹងច្បាស់ហើយថាសេចក្តីទុក្ខសោករបស់ផងយើងមកពីស្រឡាញ់លោកព្រះពុទ្ធជាម្ចាស់ក៏ព្រះអង្គសម្ដែងបដៅប្រាប់យើងចឹងដែរថាពេលមកតោជាយតេសោកោសេចក្តីសោកទុក្ខលំបាកនេះកើតមកពីស្រឡាញ់ព្រោះតែស្រឡាញ់រាប់អានលោកហើយបានជាយើងយំសោកសោកនេះយើងមិនចង់ទេយើងដឹងដែរវាអាការយំយែកសពេកទាំងអស់នេះយើងអត់ចង់ទេប៉ុន្តែធម៌នោះវាកើតឯងមកតែម្ដងគឺតែចិត្តនឹងវាកើតពីទឹកភ្នែកមកបើយើងអាំងទឹកនៅក្នុងឆ្នាំងនៅកំសៀវចឹងតែយើងដាំខ្លាំងចឹងទៅវាហុយឡើងវាក្លបើក្រោមហ្នឹងវាហូរទឹកចេញមកហើយនឹងសោកហ្នឹងវាស្រីងវាស្ងួតចិត្តអញ្ចឹងវាពុះចិត្តអញ្ចឹងវាចេញអាទឹកនឹងភ្នែកនឹងមកតែម្ដងបានជាពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងប្រដាប់ថាពេល
mà tao chỉ dịp tê sao có từng lý sao ăn một tê sao lành hay là dương từng óc kia dương biên sĩ tê sao lành luôn mình trong ấy luôn chuyện thực tế vật tế cho cả thầm đa luôn chuyện tàu hỏi hỏi lúc ban một pin phải giao chìa bộ rót là phần sao chỉ chuyên chuyên khai mình nét là phần sao ao chỉ tê sốc tàu dương từng óc kia bán thì dương từng óc kia miền luôn nằm trên này nhưng mà phải chỉ đá ban một lúc kia một pin của sao phần màn ngày là hốt ở một ngày tăng từ lúc anh đã chỉ cầm từ là thay một thầy mui mà là thay một thầy buồn nít để một pin của sao tầm anh ấy dùng số một thứ chun lô luôn tục cao thông tin tham na số ban của sao nên tầm rạch chun lô tầm ấy lô ban thì lấy sốc tập cao nếu không tin vào về biên qua được cô thì lấy sốc trong rong chung ra không bay khan hỏi không ngọc cá này tập tiết dưỡng còn mình toàn thoát tập bị sập từ kia nó lại tay và lúc ba tập cao chỉ tiêu vật đa rồi hỏi có tâm luônមេតាជួយថែរក្សាការពារសត្រូវរបស់ផងយើងឲ្យប៉ះពាល់ខ្លោបខ្លាយើងឲ្យសុខទេយើងបានសុខបានសប្បាយតែតាមជាលំដាប់តរៀបទៅកុំបីខានតន្ត្រីពីនេះក៏សូមចែកបុណ្យកុសលចំពោះអស់លោកសប្បុរសទាំងអស់ដែលបានតាំងចិត្តស្ដាប់ដោយគោរពនេះសូមលោកសប្បុរសទាំងអស់បានជួបប្រទះនឹងសេចក្តីសុខចម្រុងចម្រើនចាប់តាំងពីពេលនេះតរៀបទៅសូមឲ្យបានសម្រេចសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិបនិព្វានគ្រប់គ្នាកុំបីខានអេវ៉ាំងចាំឲ្យពេលដល់តាបតាប្រតិសាអត្តភាពដៃបងដោយសេចក្តីខែ